บงโอนปริมติสนาจิตีโรบานลูกยายเอียงธีรศักดิ์เกิดในทั้งไอตีดอกไข่มีนีชนะมวยปนปมร้อยสามสิบปีในสังกัดลีปรามกรุงพนมเปญลูกยายเอียงธีรศักดิ์จูรินในวิเชียรไลปริศิสวัตในตีกรุงพนมเปญให้บรรทุกหมอกบรรทุกตัวสัญบัตรอาสอสักองเลในโปรเตบารังเซลูกยายบรรอริบกาจิมวยหนึ่งลูกเอียงสรีในชนะมวยปนปมร้อย51ให้บงสรีរបស់គាត់គឺលោកយាយខៀវបុណារីក៏បានរៀបការជាមួយនឹងលោកពុលពតដែលជាមេដឹកនាំកម្ពុជានៅក្នុងសម័យខ្មែរក្រហមកម្ពុជាប្រជាធិបតេយ្យលោកយាយបានវិលត្រឡប់ចូលមកប្រទេសកម្ពុជាវិញនៅឆ្នាំ1957ហើយបានធ្វើជាគ្រូបង្រៀនភាសាអង់គ្លេសក្នុងរបបកម្ពុជាប្រជាធិបតេយ្យលោកយាយក៏ជាសមាជិកជាន់ខ្ពស់នៅក្នុងជួររដ្ឋាភិបាលហើយបានកាន់មុខតំណែងជារដ្ឋមន្ត្រីសង្គមគិច្ចនិងសុខាភិបាលលោកយាយត្រូវបានបញ្ជូនទៅស៊ើបអង្កេតនិងរាយការណ៍ពីបញ្ហាសុខាភិបាលមួយចំនួននៅក្នុងភូមិភាគនាយកទំនងបានជាដឹងថាអំពីជីវិតប្រជាជនដែលរស់នៅទីនោះជាច្រើនអ្នកកំពុងតែអត់ឃ្លានក្រោមរបបកម្ពុជាប្រជាធិបតេយ្យលោកយាយក៏ត្រូវបានចោទប្រកាន់ពីបទពាក្យពន់ទៅសមាជិកមកពីក្រសួងសង្គមគិច្ចនិងសុខាភិបាលនៅក្នុងឆ្នាំ1996Thank you.